ឈ្មោះអីតានាមពេជ្រដារុងពេជ្រដារុងបច្ចុប្បន្នម៉ានហើយ7ឆ្នាំបួសបានម៉ានសាហើយមកប្រាមកប្រសាហើយម៉េចបានរត់មកបួសម៉ែវៃរត់មកបួសទៅជួបលោកគ្រូវៃរត់ឯណានៅវត្តដែលចឹងខុសគ្នានៅកុហកម៉ែវៃរត់មកបួសដល់ពេលបួសលោកគ្រូវៃនៅវត្តដែលចឹងហើយរាល់ថ្ងៃល្ងាចឡើងហេវហ៎អត់ហេវអីហ្មងហេហើយលោកគ្រូដែលឲ្យអីឆាន់ហេឲ្យអីខ្លះទឹកក្រូចភេសជ្ជៈទឹកក្រូចភេសជ្ជៈអីណាហើយចុះព្រលឹមឡើងបានអីឆាន់ឡើងឡើងឆាន់ទៅទីអូទៅឆាន់លើឆាន់ឆាន់លើសាលាឆាន់បានអីឆាន់រាល់ថ្ងៃទូទៅបោះឆាន់បោះឆាន់ឆ្ងាញ់ហ៎បងមួយបានមហូបអីទៅឆៃថាវបានមហូបអីខ្លះឆៃថាវសៀងចឹងហ៎ឆាសៀងឆាសៀងតាទេហ្មងហ៎កូនឯងឆៃពៅមួយឆៃពៅហ៎ទឹកជ្រូកច្រាំនេះហើយងែកឡើងអត់មានឃ្លានអីហ៎ហើយចង់បួសប៉ុន្មានឆ្នាំឥឡូវនេះចង់បួស20ឆ្នាំ20ឆ្នាំឥឡូវ7ឆ្នាំហើយណាណាបួស20ឆ្នាំទៀតហើយចុះអូបួស20ឆ្នាំគិតនៅនឹងរហូតឬមិននៅនឹងរហូតចុះឧទាហរណ៍ថាបើលោកមេទៅនាំទៅបាត់ដំបងឯទៅទៅទៅរៀនបាត់ដំបងប្រឡងជាប់ទៅរៀនបាត់ដំបងទៅដែរទៅអូសូតសូតអ្នកមោទស្សៈលោកមេស្ដាប់មកបត់មើលថត3 3បត់អើ3បត់ហ្នឹងហើយ3បត់ហ្នឹងអ្នកមោទស្សៈភគវតោអរហតោសមាសពតតៈអ្នកមោទស្សៈភគវតោអរហតោសមាសពតតៈអ្នកមោទស្សៈភគវតោអរហតោសមាសពតតៈសាធុហើយមានធ្វើអីទៀតឧទាហរណ៍ទៅញោមប្រគិនស្វាយមួយអីចឹងសូតធ្វើអីកូនសូត្រហ្នឹងឯងសូត្រធ្វើអីមិនចេះធ្វើអីគាត់ឯងចេះធ្វើអីអនិច្ចាអមើអនិច្ចាហ្នឹងអនិច្ចាវត្តសង្ខារោបាតវយតាមេណោអបាជេធននិរន្តហានតតសង្វរបសមរខអុយអនិច្ចាហ្នឹងរៀនបានប៉ុន្មានថ្ងៃប៉ុន្មានថ្ងៃចេះអនិច្ចាប៉ុន្មានថ្ងៃរៀន10ថ្ងៃគត់ហ្មងណាគាត់ណាហើយបានអានអសចេះខ្លួនឯងឬក៏លោកគ្រូប្រាប់ខ្លួនឯងហើយកាលនៅទសក់ហ្នឹងរៀនណាក់ទីម៉ានរៀនណាក់ទី1ណាក់ទី1ដល់មកបួសរៀនតេងធំមើលខ្លួនឯងហ្មងអត់មានណាប្រាប់ទេអូឆ្លាតណាអឺឆ្លាតមែនទេអាចសូយថាវេរវហាមកចេះទេចប់ទេអត់ចប់ទេដល់មានគេជួយណាចប់អាចចប់ដែរនឹងអមអេចាំកណាមកលោកក្រោយចាំសូត្រធននឹងអូខេអស់កណាអេនឹងហើយមកជូនពណ៌ញាតញោមមើលជូនពណ៌កើតទេជូនពណ៌អីគេអឧទាហរណ៍ថាឥឡូវញោមប្រគេនអីចឹងឥឡូវខ្លួនឯងចង់ទៅថាជូនពណ៌ជូនពណ៌ថាម៉េចជូនពណ៌អនិច្ចាអនិច្ចាដែរជូនប្រគេនអីក៏អនិច្ចាដែរណាគេក៏គ្រាប់មកធំក៏អនិច្ចាដែរចង់ឆាន់ក៏គ្រាប់ដែរអត់ទេចង់ឆាន់ក៏ក្របហ៎ចង់ឆាន់ក៏ក្របហ
ពេអត់ខុសពីកណាកណានោះតូចខ្លះជួយចិត្តក៏គ្រាប់ដល់នេះកូនណេនអត់ជួយចិត្តឯខ្លាចខូចថ្មីមិញញ៉ាំថ្មីទេម៉ាអូថ្មីគេស្អាត